โลกเฮียงทาเรตอติกาคันดุไซเกออะนญาตឲ្យលោកសែមបូរ៉ាជួបសម្ដែងការគួសមនិងនាំអំណោយទឹកក្រូចចំនួន30កេសចែកជូនដល់កងកម្លាំងប្រចាំការដើម្បីផលប្រយោជន៍រួមកាលពីរសៀលថ្ងៃទី30ខែសីហាឆ្នាំ2022នៅសាលប្រជុំរបស់អធិការដ្ឋានខណ្ឌឫស្សីកែវដោយមានការអនុញ្ញាតពីលោកហៀងថារ៉េតបានជួបសំណេះសំណាលជាទូទៅរវាងការតាក់ទងគ្នាពីអ្នកសារព័ត៌មានជាមួយមន្ត្រីនឹងការអភិវឌ្ឍទិសដៅវឌ្ឍនភាពល្អៗរបស់ថ្នាក់ដឹកនាំក្នុងនាមជាអធិការមួយរូបដែលមានការគ្រប់គ្រងពីប្រជាពលរដ្ឋក្នុងមូលដ្ឋានក៏ដូចជាមហាជននានាផងដែរលោកអធិការបានបន្តទៀតថាសប្តាហ៍នេះអធិការដ្ឋានខណ្ឌឫស្សីកែវកំពុងមានគម្រោងសាងសង់អគារមួយបន្តទៅខាងក្រោយដែលមានកម្ពស់2ជាន់ដើម្បីសម្រួលទៅដល់កន្លែងមន្ត្រីបំពេញភារកិច្ចហើយលោកអធិការក៏សូមអំពាវនាវទៅដល់សប្បុរសជនទូទៅទាំងក្នុងនិងក្រៅប្រទេសបើមានបំណងឧបត្ថម្ភផ្នែកណាមួយសូមទំនាក់ទំនងមកលោកផ្ទាល់តាមរយៈលេខលោកអធិការផ្ទាល់012 685667កិច្ចសំណេះសំណាលនេះដែរលោកសែមបូរ៉ាក៏សូមអរគុណទៅដល់លោកអធិការរងនិងមន្ត្រីគ្រប់ជាន់ថ្នាក់ទាំងអស់ដែលបានខិតខំបម្រើប្រជាពលរដ្ឋទាំងយប់ទាំងថ្ងៃមិនគិតពីការនឿយហត់ទោះក្នុងតម្លៃណាក៏ដោយក្នុងឱកាសនេះដែរលោកសែមបូរ៉ាក៏បានប្រគល់ទឹកក្រូចចំនួន30កេសហើយលោកនឹងបន្តជំនួយបន្ថែមទៀតនៅទឹក Spring Provida នាពេលឆាប់ៗនេះជាចុងក្រោយលោកសែមបូរ៉ាក៏សូមអរគុណលោក7ដែលជាអគ្គនាយកក្រុមហ៊ុនលក្ខីអូតូខានិងជាដៃគូពិសេសជាមួយទូរទស្សន៍អនឡាញ TNM ដែលជានិច្ចកាលលោកតែងតែជួយដល់សង្គមនិងកងកម្លាំងនានាដូចនេះលោកបានបន្តទៀតថាសូមអៃដមលោកជំទាវអង្គញាអស់លោកស្រីប្រិមិត្តរួមគ្នាធ្វើអំពើល្អទាំងអស់គ្នាខ្មែរស្រឡាញ់ខ្មែរ RA7 ស្ដែងចេញនៅភាពទាន់សម័យ